大家好，សួស្តីអ្នកទាំងអស់គ្នា。今天我们继续学习关于ថ្ងៃនេះយើងមករៀនបន្តអំពី 新词 ពាក្យថ្មីថ្មីពាក្យនេះយើងអានថា重新来重新来មានន័យថាចាប់ផ្ដើមឡើងវិញ重新来重新来ពាក្យបន្តទៀតយើងអានថា下一次下一次មានន័យថាពេលក្រោយឬក៏លើកក្រោយ下一次ពាក្យបន្តទៀតយើងអានថា再来一次再来一次មានន័យថាធ្វើម្ដងទៀតឬក៏ម្ដងទៀត再来一次ពាក្យបន្តទៀតយើងអានថា哪里有哪里有មានន័យថាឯណាមាន哪里有哪里有ពាក្យបន្តទៀតយើងអានថា那里有那里有មានន័យថានៅទីនោះមាន ទីនោះមាន那里有那里有ពាក្យបន្តទៀតយើងអានថា有多少有几个有多少有几个មានន័យថាមានប៉ុន្មាន有多少有几个ពាក្យបន្តទៀតយើងអានថា很多吗很多吗មានន័យថាច្រើនទេ很多吗很多吗ច្រើនទេ ពាក្យបន្តយើងអានថា大概多少大概多少大概几个大概几个មានន័យថាប្រហែលប៉ុន្មាន大概多少大概几个ពាក្យបន្តយើងអានថា刚刚开始刚刚开始មានន័យថាទើបតែចាប់ផ្ដើម刚刚开始ទើបតែចាប់ផ្ដើមពាក្យបន្តទៀតយើងអានថា刚刚到刚刚到មានន័យថាទើបតែមកដល់刚刚到ទើបតែមកដល់ពាក្យបន្តយើងអានថា谁的东西谁的东西មានន័យថាតើជារបស់នរណា谁的东西តើជារបស់នរណា ពាក្យចុងក្រោយយើងអានថា换一个换一个ដូរមួយឬក៏ផ្លាស់ប្ដូរមួយ换一个学会了吗រៀនចេះហើយឬនៅកុំភ្លេច share ម្នាក់មួយទុករៀននៅពេលក្រោយអរគុណជួបខ្ញុំនៅវីដេអូក្រោយៗទៀត bye bye.